រឿងកណ្ដូបនិងស្រមោចនេះរដូវក្តៅនៅលើវាខ្សាច់ដ៏ធំល្វឹងល្វើយមានសត្វកណ្ដូបមួយក្បាលកំពុងលោតលេងនិងរាំច្រៀងយ៉ាងសប្បាយរីករាយបំផុតក្រោយពេលនោះមានសត្វស្រមោចដើរកាត់ទីនោះតែខ្លួនរបស់វាជាប់មកជាមួយគ្រាប់ពោតមួយគ្រាប់យ៉ាងធំកំពុងដើរសំដៅទៅសម្មុខរបស់វាហើយនៅនេះសត្វកណ្ដូបដែលកំពុងរីករាយជាមួយការរាំច្រៀងបានបបួលស្រមោចអេសំឡាញ់មកច្រៀងលេងជាមួយគ្នាមកសប្បាយណាស់ទេសំឡាញ់គ្នាជាប់រវល់ហើយហេតុអ្វីឯងមិនមកច្រៀងលេងជាមួយនឹងខ្ញុំចាំបាច់ត្រូវវេទនាបែបនេះធ្វើអីអត់ទេខ្ញុំកំពុងតែប្រមូលអាហារបំរុងទុកសម្រាប់បរិភោគនៅរដូវរងានេះខ្ញុំគិតថាឯងក៏គួរតែគិតអំពីរឿងនេះដែរទៅហេតុអីខ្ញុំចាំបាច់ត្រូវចាប់អារម្មណ៍ពីរឿងនេះខ្លាំងម្ល៉េះបើខ្ញុំនៅមានអាហារបំរុងតិចតួចទុកសម្រាប់បរិភោគដែរទេតាលើបែបនេះស្រមោចក៏បន្តដំណើរទៅមុខទៀតជាមួយអាហារបំរុងដ៏ធំមួយនេះរដូវរងាចូលមកដល់អាកាសធាតុត្រជាក់ខ្លាំងវាស្មៅពណ៌បៃតងប្រែជាសខ្មោះពីសដែលប្រែទៅកកសត្វទាំងឡាយរងនៅធាតុត្រជាក់រងាជាពន់ពេកម្យ៉ាងទៀតពិបាកក្នុងការស្វែងរកអាហារទៅធ្វើទានផងដែរសត្វកណ្ដូបគិតក្នុងចិត្តថាបើមិនតបែបនេះទៀតខ្លួននឹងត្រូវស្លាប់ជាមិនខានដូច្នេះហើយក៏សម្រេចចិត្តសូមចែកអាហារពីសត្វស្រមោចហើយស្រមោចចិត្តល្អក៏យកអាហារដែលខ្លួនបំរុងទុកក្នុងសំបុកឲ្យទៅសត្វកណ្ដូបឆ្លងកាត់ព្រឹត្តិការណ៍ដ៏សែនលំបាកនេះធ្វើឲ្យសត្វកណ្ដូបយល់យ៉ាងច្បាស់អំពីអ្វីដែលសត្វស្រមោចបានធ្វើកន្លងមកកតីអប់រំក្នុងរឿងនេះការខិតខំប្រឹងប្រែងរបស់អ្នកនៅថ្ងៃនេះនឹងត្រូវទទួលផលនៅថ្ងៃស្អែកជាមិនខានម្យ៉ាងវិញទៀតត្រូវគិតនៅពេលខាងមុខឲ្យបានវែងឆ្ងាយកុំរវល់តែសប្បាយរីករាយផ្លេចខ្លួនបែបនេះ